្រទេសអ្នកជនជាទីមេត្រីមកកាន់នីតិស្វែងយល់ពីសកម្មភាពផ្លែផ្លែងនៅជុំវិញពិភពលោករបស់ត្រទូ Fresh News ដែលកម្មវិធីនេះផងដែរទទួលបាននូវការឧបត្ថម្ភដោយ Sep Home Technology ទស្សនិកជនជាការពិតជាមួយនឹងកម្មវិធីរបស់យើងនៅក្នុងថ្ងៃនេះក៏បានពំនាំជាមួយនឹងវីដេអូផ្លែក3ទៀតហើយដើម្បីចែកជូនប្រិមត្រទេសអ្នកជនក្នុងការទទួលជ្រាបថាតើពីមួយថ្ងៃទៅមួយថ្ងៃសកម្មភាពរបស់មនុស្សយើងបានវិវត្តទៅដល់កម្រិតណានោះដូច្នេះហើយយើងចូលទៅវីដេអូទី1គឺតតងទៅនឹងបរិសម្នាក់បានចែករំលែកបទពិសោធន៍របស់ខ្លួនក្នុងការធ្វើដំណើរនៅទ្វីបអាហ្វ្រិកបរិសម្នាក់នេះបាននិយាយយ៉ាងដូចនេះថាខ្ញុំពិតជាអន្តះសាចង់ធ្វើការចែករំលែកនៅបទពិសោធន៍នៃការធ្វើដំណើរកំសាន្តនៅទ្វីបអាហ្វ្រិកទៅកាន់អ្នកទាំងអស់គ្នាខ្លាំងណាស់ភ្នាក់ងារថតរូបរបស់ខ្ញុំរួមជាមួយនឹងខ្ញុំផ្ទាល់បានធ្វើដំណើរផ្សងព្រេងឆ្លងកាត់ទ្វីបអាហ្វ្រិកចំនួន10ថ្ងៃជំហានទី1របស់ពួកយើងជាលើកដំបូងគឺចោះចតនៅត្រឹមអាហ្វ្រិកខាងត្បូងដែលជាផ្នែកមួយដ៏សំខាន់នៃក្រុម BRICSហើយជាដៃគូពាណិជ្ជកម្មនិងវិនិយោគដ៏ធំមួយរបស់ប្រទេសចិននៅក្នុងវីដេអូនេះលោកអ្នកនឹងបានស្វែងយល់ពីសកម្មភាពក៏ដូចជាការអភិវឌ្ឍនៅហេដ្ឋារចនាសម្ព័ន្ធផ្សេងផ្សេងនៅក្នុងតំបន់នេះប្រិមត្រទេសអ្នកជនជាទីមេត្រីបន្តតាមដានទស្សនាជាមួយនឹងវីដេអូទី2របស់យើងគឺចង់បង្វែរអារម្មណ៍លោកអ្នកមកទស្សនាពីការជីកតងយកទៅយកមកនៅក្នុងជ្រលងភ្នំមួយកន្លែងនៅឯភាគកណ្ដាលប្រទេសចិនការជីកតងយកទៅយកមកនៅលើជ្រលងភ្នំដែលត្រូវបានគេកសាងនៅលើកែមភ្នំ Fuji ខេត្តហ៊ីណានភាគកណ្ដាលប្រទេសចិននិងបើកជាសាធារណៈនៅថ្ងៃទី15ខែកញ្ញាខាងមុខនេះគម្លាតនៃតងអាចយកផ្លាស់ទីពីចម្ងាយ4ម៉ែត្រទៅ20ម៉ែត្រនិងអ្នកជីកតងចំនួន2នាក់របស់ជនជាតិចិនបានសាកល្បងជីកវាជាលើកដំបូងការជីកតងយកនៅលើជ្រលងភ្នំនេះគឺបើកទូលាយសម្រាប់ភ្ញៀវទេសចរដែលមានអាយុចាប់ពី16ឆ្នាំទៅដល់45ឆ្នាំនឹងមានកម្ពស់ 1.2 ម៉ែត្រនិងមានទម្ងន់ចន្លោះពី88ទៅ190ផោនឬស្មើនឹងចន្លោះពី40គីឡូទៅ90គីឡូក្រាមប្រិមត្រទេសអ្នកជនបន្តពីលោកអ្នកបានរីករាយទស្សនាជាមួយនឹងវីដេអូផ្លៃរបស់យើងចំនួន2រួចមកហើយនោះខណៈនេះបន្តទទួលជ្រាបជាមួយនឹងវីដេអូទី3គឺបង្វែរអារម្មណ៍លោកអ្នកមកទស្សនាពីខ្សែភាពយន្តបែបប្រវត្តិសាស្ត្ររបស់ចិនរាល់ខ្សែភាពយន្តដែលផលិតចេញឡើងគឺជាផ្នែកមួយដ៏សំខាន់ដែលចាប់បញ្ចូលនៅក្នុងខ្សែភាពយន្តប្រវត្តិសាស្ត្ររបស់ចិនវីដេអូនេះបាននាំអារម្មណ៍លោកអ្នកធ្វើដំណើរកំសាន្តទៅមហោស្រពខ្សែភាពយន្តចាំងជុនដើម្បីរំលឹកឡើងវិញនូវខ្សែភាពយន្តបែបប្រវត្តិសាស្ត្ររបស់ប្រទេសចិន